សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ Homemade Food បាននាំយកនៅមុខម្ហូបមួយមុខទៀតហើយដែលមុខម្ហូបមួយនេះមានឈ្មោះថាតុងយ៉ាំត្រីខចំពោះមុខម្ហូបមួយនេះគឺជាមុខម្ហូបដែលងាយស្រួលធ្វើនិងគ្រឿងផ្សំដូចតុងយ៉ាំដទៃទៀតដែរចំពោះបន្លែបងប្អូនអាចបន្ថែមនៅខ្ទឹមបារាំងជាមួយនឹងប៉េងប៉ោះតាមចំណូលចិត្តរបស់បងប្អូនឬមួយក៏បងប្អូនអាចប្រើបន្លែដូចនៅក្នុងវីដេអូនេះក៏បានដែរជាដំបូងបងប្អូនត្រូវដាំទឹកឲ្យពុះបន្ទាប់មកបងប្អូនបង់គល់ស្លឹកគ្រៃជាមួយនឹងរំដេងខ្ទឹមសស្លឹកក្រូចសើចនិងដុំស៊ុបតុងយ៉ាំបងប្អូនអាចដាក់2គ្រាប់ក៏បានដែរបើសិនជាបងប្អូនត្រូវការរសជាតិជូរនិងហឹរជាងនេះបន្ទាប់មកបងប្អូនដាក់ទឹកត្រីរ៉ូឌីប៊ីចេងស្ករបងប្អូនអាចថែមថយគ្រឿងតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានចំពោះគ្រឿងផ្សំទាំងអស់នេះគឺរសជាតិជូរអែមល្មមបែបស្រាលហើយបងប្អូនបន្តដាក់ការ៉ុតជាមួយនឹងត្រីខរបស់យើងបន្ទាប់មកបងប្អូនបន្តទុកឲ្យម្ហូបពុះបន្តិចរួចយើងបង់ជាមួយនឹងម្ទេសក្រៀមហើយនឹងផ្សិតម្ជុលជាការស្រេចឥឡូវនេះមុខសម្លរបស់យើងបានឆ្អិនរួចរាល់ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែបន្ថែមជីនាងវងដើម្បីឲ្យទឹកសម្លរបស់យើងមានក្លិនឈ្ងុយដូច្នេះបងប្អូនទាំងអស់គ្នាកុំភ្លេចសាកល្បងធ្វើតាមទាំងអស់គ្នាណាជួបគ្នានៅវីដេអូក្រោយអរគុណ